ជំរាបសួរអ្នកខ្ញុំឈ្មោះស្រីស្រីកែវជាគ្រូបង្រៀនថ្នាក់ទី1នៃសាលាបឋមសិក្សាសសរស្ដង់ស្រុកពូខេត្តសៀមរាបសួស្ដីដល់កូនៗទាំងអស់គ្នាតើថ្ងៃនេះកូនសុខសប្បាយជាទេអ្នកគ្រូសង្ឃឹមថាកូនប្រកបជាសុខសប្បាយណាចំពោះអ្នកគ្រូវិញក៏សុខសប្បាយដូចជាកូនៗដែរហើយថ្ងៃនេះក៏មិនខុសពីថ្ងៃមុនអ្នកគ្រូនឹងលើកយកមកបង្រៀននៅមុខវិជ្ជាភាសាខ្មែរថ្នាក់ទី1 នឹងជាយើងនឹងរៀនបន្តពីមេរៀនថ្ងៃមុនគឺមេរៀនទី 27 ភ្ជិនជាអ្នករូបសំស្រៈតចប់មេរៀននេះមានកំណងចង់ឲ្យកូនៗទាំងអស់គ្នាចេះអាននិងចេះសរសេរពីពាក្យដែលផ្សំពីភ្ជិនជាអ្នករូបសំជាមួយនឹងស្រៈបានត្រឹមត្រូវអគ្គនគរតាមមុននឹងកូនមកសិក្សាជាមួយអ្នកគ្រូកូនបានលាងសម្អាតដៃស្អាតហើយឬនៅ ចាកូនកូនទាំងអស់គ្នាត្រូវលាងសម្អាតដៃឲ្យបានស្អាតជាមួយសាប៊ូចាក់ឬអាល់កុលដើម្បីការពារនៅជំងឺកូវីដ-19ក៏ដូចជាជំងឺផ្សេងៗទៀតហើយកាន់តែពិសេសនោះតើកូនបានត្រៀមសម្ភារៈសម្រាប់សិក្សាជាមួយអ្នកគ្រូហើយមែនទេសម្ភារៈរបស់យើងក៏មិនខុសពីថ្ងៃមុនដែរកូនកូនទាំងអស់គ្នាត្រូវត្រៀមដូចជាចាសៀវភៅសរសេរខ្មៅដៃជ័រលុបចាក្តារឈ្នួនដីសឬកាហ្វេចានិងសៀវភៅចំនួន 2 ក្បាលទៀតគឺជាសៀវភៅអ្វីដែរ ចា៎គឺកូនកូនទាំងអស់គ្នាត្រូវត្រៀមសៀវភៅចំនួន 2 ក្បាលដែលទី1គឺជាសៀវភុភាសាខ្មែរចាសៀវភុសិក្សាគោលចាភាសាខ្មែរថ្នាក់ទី1និងទី2គឺជាសៀវភុចំនួនភាសាខ្មែរថ្នាក់ទី1ភាគទី1អ្នកគ្រូសង្ឃឹមថាកូនប្រកបជាបានយកមកដាក់ក្បែរខ្លួនរួចរាល់ហើយអរគុណមែនកែនកូនចាកាលពីម្សិលចាម្សិលមិញចាកាលពីថ្ងៃមុននោះអ្នកគ្រូបានដាក់កិច្ចការផ្ទះឲ្យជូនកូនដែរ ហើយហើយនេះជារួមផ្ទៀងផ្ទាត់នៃកិច្ចការផ្ទះរួមជាមួយអ្នកគ្រូកិច្ចកំណែកិច្ចការផ្ទះចូលកោះវងលើពាក្យដែលមានភ្ជិនជាអ្នកយកផ្សំស្រៈចាអរគុណតោះឥឡូវនេះកុំមើលចាពាក្យទី1មានចាពាក្យនេះអានថាភេតើកូនចាគូកោះវងដែរឬទេចាគឺមិនត្រូវកោះវងទេដូចអ្នកគ្រូបានឧទាហរណ៍ឲ្យកូនមួយគឺអ្នកគ្រូបានឧទាហរណ៍ពាក្យយំ ចាំពាក្យយំគឺផ្សំពីព្រះជន្ជនៈយោបន្តទៀតជារំកាយលម្អតោះមកពាក្យបន្តទៀតជាពាក្យនេះអានថាម៉េចដែរកូនចាគឺអានថាពោពេតើពោពេផ្សំពីព្រះជន្ជនៈយោដែរឬទេចាគឺអត់ទេតោះយើងបន្តទៅមើលចាពាក្យបន្តពីម្ដងចាពើតើពាក្យនេះផ្សំពីព្រះជន្ជនៈយោអានចាគឺអត់ទេតោះបន្តទៀត ពាក្យនេះអានថាយូតើផ្សំពីព្យញ្ជនៈយូដែរឬទេកូនចាគឺផ្សំពីព្យញ្ជនៈយូដូច្នេះយើងត្រូវចាគូវងចាយើងបានមួយហើយគឺយូតើបន្តទៀតកូនមើលពាក្យបន្ទាប់ពាក្យនេះអានថាម៉េចដែរចាពាក្យនេះអានថាយូចាតើយូផ្សំពីព្យញ្ជនៈយូដែរឬទេចាគឺផ្សំដូច្នេះយើងត្រូវគូវង ចាតើកូនគូបានត្រឹមត្រូវដែរឬទេតោះបន្តទៀតគុនមើលពាក្យបន្តយីគេចាតើពាក្យយីគេនេះផ្សំពីព្យញ្ជនៈយោដែរឬទេកូនចាគឺផ្សំដូច្នេះគុនត្រូវគូវងចាលើពាក្យយីគេដែរចាតើបន្តទៀតពាក្យនេះអានថាម៉េចចាពាក្យនេះអានថាសំពះតើសំពះផ្សំពីព្យញ្ជនៈយោផ្សំស្រៈអានចាគឺអត់ទេតើបន្តទៀតពាក្យនេះអានថាម៉េចដែរកូន ចាមីចាផ្សំអាពីព្យញ្ជនៈយោទេចាគឺអត់ទេតោះបន្តទៀតយាចាតាយាយើងគោះវងអាចចាគឺយើងត្រូវគោះវងប្រវៀបផ្សំពីព្យញ្ជនៈយោផ្សំជាមួយនឹងស្រៈចាយាតោះបន្តទៀតកូនមកមើលគោះវងដែរឬទេចាគឺអត់ទេតោះបន្តយាគូតាពាក្យយាគូផ្សំពីព្យញ្ជនៈយោផ្សំស្រៈអាចមានយោអត់កូន ចាគឺមានដូច្នេះកូនត្រូវគូវងចាអរគុណមែនតើកូនតោះឥឡូវនេះចូលកូនទាំងអស់គ្នាចូលរួមអាននៅពាក្យដែលកូនបានគូវងចាតោះ
chấp đám ăn chỉ mỗi nạc cửu dùm chá dùa chá dù chá bắn tóm dì kể chá bắn tó dì chẳng cái dì cụ chá ạ mình tên con hai nạc cửu cậu ở sát tố chung bố con đẹp bàn chô rùm thuộc bàn trầm trời á ta bà sát bà con sát xe bùm toàn bàn trầm trời rồi cô vùng ở toàn bàn trầm trời là ơ nó con trái chô rùm ca làm ơ ở đây chứ chùm lại nạc cửu nạc lực đặc hiền á chà rồi rồi hà rình đấy chà ạ con tỏ bàn tập tiết nế chà con tự ạc ní tục sụp hơi chà cây cặp tiền bà con hai con tìm cho rộng án nơi bị môi chùm nôn rộng chùm mối nạ cửu chà ta dân trái ăn bịa vầy kia đá nó con trái ăn bịa vầy chà tìm được rồi đó chặt đám ăn mà đòn tiết sao không ta có bà con chia cha ăn bàn trầm trớ bị đi ăn thá sắm phổ chà tập bị bàn to ta chỉ bị ở vậy chặt đám ăn bàn to mà đòn tiết chá biết đi ăn thá máu mử chá con mình tên con ta tìm khuôn ăn tiện bần tỏ bần tóm ta chặt đám ăn mà đòn tiết chá mê ấm bài chá ta bị bần tỏ ta chỉ biết vậy con chập đám ăn mà đòn tiết chá biết đi ăn thá dí kể chá ta chân cây kế ta chỉ bị ở vậy đá con mớ chập đám ăn mà đòn tiết chá biết đi ăn thá dí kể xong tao biết đi ăn thá dớ thì à con xin cảm tạ con bà con bàn chiều rúm cha ăn bị nị bàn trầm trầy nhé cha cứ dớ thì ta à con bàn tao đặt tiền nấy chiều con coi từng ăn nấy chiều rúm ăn bị từng ăn nấy lang với nhiều rúm chiều muối nè kêu tìm được chưa đó chập đám ăn xăm phổ cha mau mở cha bị bàn toát mê ẩm bài chà bắn tó dì kể chà bị trăng cái gió thỉa chà ở con mình tên con nè kêu sân khâm ta con bà con chị bàn chùa rùm ăn nè bị tình ăn hịp bàn trầm trời rùm chùm mùi nè kêu ná ta bắn tất tiết nè nè kêu nâng miền ở rục hiệp mùi chóng bằng hàng cơn chàng bằng á ta chỉ rục hiệp ở vầy đá chà ta con tìm khuôn chùa rùm sân kết mơ rục hiệp rồi bà nè kêu tên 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 con mơ mơ ta nè chỉ rục hiệp ở vấy con score tế con mơ có ma rầy nìm nạ này hả chà nè cái chìa cậu má rầy mà nè hai mơ mơ ta niên công bông tật phơ vầy đá lực đầy bạp này hả chà lọ nè con cứ niên công bông tái rộm ta sắp nè kru mặt đoàn tiết rộm chà chắp đám bầm lơ rộm chùm mũi nè kru rộm chà là ở mên tên ta bầm lơ đây kru nè chà chăm lại xin nụ nè kru ta bị rộm miền sâu đam mà vậy chùa rộm chlai mơ con ta bị rộm miền sâu đam mà vậy chà sân khâm ta có bà con chia cho rùm chạy bàn trầm trớ bị rõm cứ miếng sâu đám rổ chà sạp nạ cổ rổ chà con có tặng ác nhiệm bầm lơ rùm chứ mối nạ cổ rổ chà lỡ ná chà bà đám bầm lơ đầy khuôn ảnh
ចាពូកែពូកែមែនតែនកូនគឺពាក្យរួមមានសូដាមរោអ្ហ៎មិញនេះកូនកូនទាំងអស់គ្នាបានស្ដាប់ក៏ដូចជាបានបំលឺសូនៃសូរោរួចរាល់ហើយបន្តទៅទៀតនេះអ្នកកំពុងនាំកូនកូនទាំងអស់គ្នាទៅចូលរួមចាលេងល្បែងមួយដែលតាក់ទងនឹងចាការស្គាល់សូរោល្បែងនេះគឺមានឈ្មោះថាល្បែងបាត់ចាស់ឬទេប៉ះសិនបើកូនកូនទាំងអស់គ្នាស្ដាប់អ្នកគ្រូបំលឺសូពាក្យទៅចាមាន សូដាមរោកូនកូនទាំងអស់គ្នាត្រូវងក់ក៏ដែរតែប្រសិនបើអ្នកគ្រូបំលឺសូពាក្យទៅមិនមានលឺសូដាមរោទេកូនកូនត្រូវធ្វើដែរបែបនេះអកិនអ្នកគ្រូសង្ឃឹមថាកូនប្រកាសជាបានយល់តោះជាដំបូងនេះកូនសង្កេតនិងស្ដាប់អ្នកគ្រូសិនត្រៀមសៃចាមានសូដាមរោទេកូនធ្វើដែរបែបនេះតោះបន្តទៀតរូប ចាល្អណាស់កូនមានសូដាមរោកូនងក់កោដៃបន្តទៅទៀតនេះជួយកូនទាំងអស់គ្នាចាប់ផ្ដើមចាលេងជាមួយអ្នកគ្រូវិញម្ដងតោះចាប់ផ្ដើមយួរចាអរគុណតោះបន្តទៀតសំតោកូនមិនមិនសំលេងឆៃថ្មីជាមួយអ្នកគ្រូណាតោះចាប់ផ្ដើមយួរចាយួរគឺយើងធ្វើឲ្យដែរនេះក៏មិនមែនងក់កោដៃទេតោះបន្តទៀត រំ មូចាអរគុណមែនទែនហើយក៏អបអរសាទរចំពោះកូនដែលចូលរួមធ្វើបានត្រឹមត្រូវណាចាតបន្តទៅទៀតនេះអ្នកគ្រូនឹងនាំកូនកូនទាំងអស់គ្នាទៅចូលរួមចាវឹកហាត់លេងល្បែងដែលខ្លួនឯងដោយស្ដាប់អ្នកគ្រូបំលឺសូវតោះកូនបិទភ្នែកចាត្រៀមហើយរំចាបន្តទៀតកោ បន្តចៅចាម្ដងទៀតចៅចាបន្តរះចាបន្តរៃ ចាអរគុណមែនតើកូនសង្ឃឹមថាកូនប្រកាសជាបានចូលរួមលេងល្បែងចាបាត់ចាស់ឬទេបានយ៉ាងត្រឹមត្រូវណាបន្តពីកូនកូនទាំងអស់គ្នាបានចូលរួមចាលេងល្បែងក៏ដូចជាបំលឺសូនៃសូរ៉ូរួចមកកូនទាំងអស់គ្នាបានលឺហើយឬតែរ៉ូរ៉ូតើកូនមិនចាំដឹងទេតើរូបរាងនៃរ៉ូនឹងដូចម្ដេចដែរសរសភានឹងសង្ហាដូចកូនទេតើបើកូនចាំដឹងចូលរួមសង្កេតមើលក៏ដាក់ឃើញទាំងអស់គ្នាតើរូបរាងនៃរ៉ូនឹងមានចារូបរាងដូចម្ដេចដែរ ចាតោះកូនជួយរួមសង្កេតមើលចារោតោះកូនមើលណាចាតោះកូនជួយរួមសង្កេតចាតោះនេះកូនទាំងអស់គ្នាស្ដាប់អ្នកគ្រូអានរោចា ចាប់ផ្ដើមអានជាមួយអ្នកគ្រូរោចាតោះអានដោយខ្លួនឯងចាអរគុណមែនតើកូនដែលបានចូលរួមអានចាថ្ងៃនេះតាមានកូនណាដឹងទេថាអ្នកគ្រូបង្រៀនកូនពីមេរៀនអ្វីដែរចាថ្ងៃនេះអ្នកគ្រូនឹងបង្រៀនកូនពីមេរៀនទី27ផ្ចឹងជាអ្នករោសំសំស្រាចាអរគុណមែនតើត្រៀមចូលរួមអានចំណងជើងរួមជាមួយអ្នកគ្រូ តោះមេរៀនទី27ផ្ចឹងជាអ្នករោសំស្រាអរគុណកូនដែលបានខិតខំប្រឹងប្រែងអាននៅចំណងជើងរួមជាមួយអ្នកគ្រូបន្ទាប់ពីកូនបានស្គាល់រូបរាងនៃផ្ចឹងជាអ្នករោរួចមកបន្តទៅទៀតនេះអ្នកគ្រូនឹងនាំកូនៗទាំងអស់គ្នាទៅចូលរួមចាសង្កេតនៃរូបភាពមួយណាចាំដឹងអានជារូបភាពអ្វីតោះកូនមើល ចាមើលមើលតើនេះជារូបភាពអ្វីចានេះគឺជាផ្ចឹងជាអ្នកអីកូនពណ៌ក្រហមនេះចាផ្ចឹងជាអ្នកពណ៌ក្រហមនេះគឺជាផ្ចឹងជាអ្នករោចាតោះកូនមើលពាក្យរូបខាងក្រោយជារូបអ្វីដែរមើលមើលរូបសត្វអីពីក្រោយហ្នឹងចាគឺជាសត្វរៃណាកូនដូចនេះចារោដូចជាពាក្យរៃហើយពាក្យរៃមានសូដាមរោ បន្តទៅទៀតនេះចូលកូនទាំងអស់គ្នាត្រៀមខ្លួនអ្នកគ្រូនឹងនាំកូនទាំងអស់គ្នាទៅចូលរួមធ្វើកាយវិការចាតោះចូលកូនសង្កេតមើលអ្នកគ្រូនឹងនាំកូនទៅចូលរួមធ្វើកាយវិការពាក្យរៃមានសូដាមរោត្រៀម
ចាចូលរួមធ្វើកាយវិការរួមជាមួយអ្នកគ្រូចាប់ដើម ចាអរគុណមែនតើកូនសង្ឃឹមថាកូនប្រកាសជាបានចូលរួមធ្វើរួមជាមួយអ្នកគ្រូតោះបន្តទៅទៀតនេះកូនចាប់ដើមចាធ្វើកាយវិការដែលខ្លួនឯងពាក្យរីមានសោដើមរោចាអរគុណមែនតើកូនដែលបានខិតខំប្រឹងប្រែងចាធ្វើកាយវិការអ្វីមិនងាយកូនក៏ទាំងអស់គ្នាបានចូលរួមសង្កេតឃើញទឹកដីជាបានអានរួចហើយនៅជំនាញនេះតើជាជំនាញអ្វីចាគឺជាជំនាញ រោបន្តទៅទៀតនេះកូនទាំងអស់គ្នាអ្នកគ្រូនឹងនាំកូនតើស្គាល់ចាតាផ្ចិនជាអ្នករោសរសេរពីណាទៅណានិងមានទិសដៅចលនាបែបណាដែរតោះកូនមើលលើក្តារខៀនបន្ទាប់ទៀតចាតាផ្ចិនជាអ្នករោហ្នឹងគឺសរសេរពីណាទៅណាមុនណាចាតោះកូនមើលចាដំបងនេះកូនមើលបន្ទាត់នេះជាបន្ទាត់អីចាគឺជាបន្ទាត់កៅចាតោះបន្ទាត់កៅ ចាតោះបន្ទាត់កងហើយកូនមើលបន្ទាត់កងនេះជាចលនាទី1តោះបន្ទាត់ទៀតកូនមើលបន្ទាត់នេះជាបន្ទាត់អ្វីចាបន្ទាត់នេះគឺជាបន្ទាត់ឈោហើយឈោនេះគឺឈោពីក្រោមឡើងទៅលើចាបន្ទាត់ឈោពីក្រោមឡើងទៅលើចាតោះបន្ទាត់ទៀតកូនមើលពីក្រោមឡើងទៅលើនេះគឺជាចលនាទី 2 ចាគឺជាចលនាទី 2 តោះបន្ទាត់ទៀតកូនមើលនេះជាបន្ទាត់អីចាគឺជាបន្ទាត់កាច់បន្ទាត់កាច់នេះគឺជាចលនាទីប៉ុន្មានកូនចាបន្ទាត់កាច់នេះគឺជាចលនាទី 3 ចាតោះកូនមើលបន្ទាត់កាច់នេះគឺជាចលនាទី 3 ណាចាចលនាទី 3 ចាអរគុណកូនដូចនេះផ្ចិញជាអ្នករមានប៉ុន្មានចលនាដែរចាផ្ចិញជាអ្នករគឺមាន 3 ចលនាតោះសង្កេតមើលអ្នកគ្រូសរសេរនៅក្នុងខ្ចង់ 1 2 3 រោចាអរគុណមែនតើកូនសង្ឃឹមថាកូនប្រកាសជាបានសង្កេតហើយផ្ចិញជាអ្នករោនេះផងដែរកូនក៏ធ្លាប់បានឃើញតាំងពីមេរៀនមុនៗរួចមកហើយប៉ុន្តែយើងមិនទាន់ស្គាល់ទេតើវាសរសេរដូចម្តេចខ្លះហើយមានប៉ុន្មានចលនាឥឡូវនេះយើងបានឃើញហើយគឺផ្ចិញជាអ្នករោមានចំនួន 3 ចលនាបន្តទៅទៀតនេះចាចូលកូនកូនទាំងអស់គ្នាសរសេរផ្ចិញជាអ្នករោនៅក្នុងខ្ចង់រួមជាមួយអ្នកគ្រូកូនយកចង្អុលដៃរបស់កូនមកតោះត្រៀមចាប់ដើម 1 2 3 រោចាល្អមែនតើកូនតោះបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាចាប់ផ្ដើមសរសេរផ្ចិញជាអ្នករោនៅក្នុងខ្សែដៃខ្លួនឯងដែលប្រើចង្អុលដៃកូនតោះចាប់ផ្ដើមសរសេរ 1 2 3 រោ ចាពូកែពូកែមែនតើកូនសង្ឃឹមថាកូនសរសេរបានគ្រប់គ្នាបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាយកសៀវភៅសិក្សាគោលរបស់កូនមកចាកូនកូនយកសៀវភៅសិក្សាគោលរបស់កូនមកចាឲ្យបើកនៅទំព័រទី 35 ចានេះជាសៀវភៅសិក្សាគោលរបស់កូនកូនឲ្យបើកនៅទំព័រទី 35 មើល ចាហើយកូនក៏ចូលរួមសរសេរផ្ចិញជាអ្នករោតាមទិសដៅចលនានៅខាងលើនេះណាតោះត្រៀមសរសេររួមជាមួយអ្នកគ្រូ1 2 3រោចាល្អមែនតើកូនសង្ឃឹមថាកូនប្រកាសជាបានចូលរួមសរសេរតោះបន្តទៅទៀតនេះចាអ្នកគ្រូនិងនាំកូនៗទាំងអស់គ្នាទៅចូលរួមសរសេរនៅក្នុងក្តារឈ្នួលនេះម្ដងចា កូនដែលមានក្តារឈ្នួលកូនយកក្តារឈ្នួលរបស់កូនមកចាហើយកូនក៏ត្រូវចូលរួមសរសេរផ្ចិញជាអ្នករោចំនួន 1 តួតោះចាប់ផ្ដើមសរសេរតោះកូនសរសេរផ្ចិញជាអ្នករោចូលក្នុងក្តារឈ្នួលរបស់កូនចំនួន 1 តួរួចរាល់ហើយណាចាកូនសរសេររបានដូចអ្នកគ្រូទេតោះកូនចាប់ផ្ដើមអានរោចាម្ដងទៀតរោ
จ้าปูกายแม่นแต่นกอนតើបន្តតាទៀតនេះចូលកូនទាំងអស់គ្នាចាប់ផ្ដើមសរសេរផ្ចិនឈ្នះរោចំនួន 3 តួចូលកណ្ដាលឈ្នួនចាប់ផ្ដើមសរសេរចាតាសរសេរចំនួន 3 តួណាកូនចូលកណ្ដាលឈ្នួនរបស់កូន Akan, kon saya ban bay tua banyak kru dari teh. Tah, kon cap dam, an, ro, ro, ro. Cah, aku menten kon, sangkam tak kon prakat cek ban cok rum jase pesen cene ro cok dah kenyun grup grup kini na. Tah, ale kon luk dah kenyun rubah kon. Cah, tah, kon tak akan cek dai mui. Pi, จ้าតបន្តតទៀតនេះអ្នកគ្រូនឹងនាំកូនកូនទាំងអស់គ្នាទៅចូលរួមចាផ្សំប្រកបជាងវិញម្ដងបន្តទៅយើងសរសេរហើយយើងនឹងចូលរួមផ្សំប្រកបជាងដោយប្រើដៃរួមគ្នាតាជាដំបូងនេះចាស្ដាប់អ្នកគ្រូផ្សំប្រកបសិនចាប់ដើមរអំរំចាបន្តតទៀតនេះកូនចាប់ដើមផ្សំប្រកបជាងជាមួយអ្នកគ្រូដោយប្រើដៃតាចាប់ដើមប្រកបរអី ไรจ้าอาคุณเมนเทนเกินตะกรมประกอบด้วยครูนอ้ายวินเม็ดดองเตรียมรออีจ้าละออเมนเทนตักเชียงบรรทบเตียนรออูจ้าอบอสะเตอร์พังนะก่อนเดี๋ยวบางขัดคำปรังปรายจะรวมสัมประกอบได้ประดายมันตอบไปก่อนบางจะรวมสัมประกอบได้ประด ប្រែដៃបន្តទៀតនេះអ្នកគ្រូនឹងនាំកូនកូនទាំងអស់គ្នាទៅចូលរួមសំប្រកបដែលប្រាក់បានអសាឆ្លាក់វិញម្ដងចាចាកូនកូនទាំងអស់គ្នាចូលរួមពិនិត្យមើលតានេះជាផ្ចិនជាអ្វីចានេះគឺជាផ្ចិនជាអ្នករោចាហើយបន្តទៀតតានេះជាស្រៈអ្វីចាគឺជាស្រៈអំប៉ុន្តែស្រៈអំនៅពេលនេះគឺមានសូអំតោះស្ដាប់អ្នកគ្រូសំប្រកប រអំរំចាអគុំមែនតើកូនសង្កេតតើកូនប្រកាសជាបានសង្កេតតោះបន្តទៅទៀតនេះកូនប្រកបជាមួយអ្នកគ្រូវិញម្ដងចាកូនមើលអ្នកគ្រូមានផ្ចិនជាអ្នកអីដែរចាក៏ផ្ចិនជាអ្នករអតែពេលនេះអ្នកគ្រូមានស្រៈអីវិញម្ដងចាគឺអ្នកគ្រូមានស្រៈអើប៉ុន្តែស្រៈអើនៅពេលនេះគឺមានសូអឺតោះប្រកបរួមជាមួយអ្នកគ្រូរអអឺ ហើយចាអគុណដែលកូនបានខិតខំសំប្រកបជាមួយអ្នកគ្រូបន្តទៅទៀតនេះចូលកូនវឹកហាត់ប្រកបដោយខ្លួនឯងវិញម្ដងតោះកូនកូនទាំងអស់គ្នាត្រៀមចាប់ផ្ដើមប្រកបចាអគុណមែនទែនកូនសង្ឃឹមថាកូនប្រកាសជាអានបានត្រឹមត្រូវព្យាងនេះគឺអានថា រំចាតោះបន្តទៀតកូនតោះជាងបន្តចាប់ដើមចាអគុណមែនតែនសង្ឃឹមថាកូនប្រកបបានត្រឹមត្រូវព្យាងនេះគឺអានថារីអបអរសាទរផងណាកូនដែលបានខិតខំសំប្រកបត្រឹមត្រូវណាចាឧស្សាហ៍សាមែនតែនសង្ឃឹមថាកូនប្រកបជាប្រកបបានគ្រប់គ្រប់គ្នា តោះកូនទេដៃមួយពីរចាឥឡូវនេះយើងនឹងសម្រាប់បន្តិចសិនចានៅក្នុងនាមកូនកូនទាំងអស់គ្នាទៅច្រៀងចម្រៀងមួយបទចម្រៀងនេះចាគឺចម្រៀងអ៊ូកអ៊ូកកកកតោះត្រៀមចាមួយពីរបីអ៊ូកអ៊ូកកកកក កកកកអ្នកស្រុកគេថាគ្រប់គ្នាទាំងជ្រូកទាំងមន់ទាំងទាចោចេះគ្នាស្រែច្រៀងឡោឡាកាប់កាប់ថាខ្ញុំដាស់មុខកកកកថាខ្ញុំមិនអើយបងជ្រូកក៏ទៀងថយក្រោយទៅមុខដោយធ្វើរឹកសង្ហាអីយ៉ាអីយ៉ាបងជ្រូកអ៊ីកអ៊ូកអ៊ីកអ៊ូកឈ្នះគេចា
អរគុណមែនទែនកូនៗទាំងអស់គ្នាសង្ឃឹមថាកម្មប្រកាសជាបានចូលរួមចាជ្រៀងចម្រៀងយ៉ាងសប្បាយរីករាយជាមួយអ្នកគ្រូតាបន្តទៅទៀតនេះយើងនឹងបន្តមេរៀនយើងទៀតអមមិញមិញនេះកូនៗបានចូលរួមជ្រៀងចម្រៀងមួយបាត់ចាអុកអុកកាត់កម្មកកករួចរាល់ហើយហើយកូនក៏បានចូលរួមសំប្រកបអំជាដែលប្រើបានចល័តរួចរាល់ដែរបន្តទៅទៀតនេះអ្នកគ្រូនឹងនាំកូនទៅចូលរួមសំប្រកបអំជានៅលើក្តារខៀនវិញម្ដង ចា៎តោះកូនមើលតើអ្នកគ្រូមានព្យាង្គអ្វីដែរតោះកូនស្ដាប់អ្នកគ្រូសំប្រកបរអំរំចា៎អរគុណមែនទាំងកូនដែលបានស្ដាប់អ្នកគ្រូសំប្រកបបន្តទៅទៀតនេះកូនចាប់ផ្ដើមសំប្រកបរួមជាមួយអ្នកគ្រូវិញម្ដងតោះកូនមើលអ្នកគ្រូមានព្យាង្គអ្វី ចាប់ផ្ដើមប្រកបរអ៊ូរូចាអរគុណតោះបន្តទៀតកូនត្រូវបង្ហាត់សំប្រកបអំជានៅលើក្តារខៀនជាបន្តបន្ទាប់ដែលខ្លួនឯងតោះមើលត្រៀមខ្លួនប្រកបតោះត្រៀមរួចរាល់ចាប់ផ្ដើមប្រកប ចាពូកែពូកែមែនតើកូនសង្ឃឹមថាកូនប្រកបបានត្រឹមត្រូវព្យាង្គនេះគឺអានថារុំចាតោះបន្តទៀតកូនតោះកូនចាប់ផ្ដើមប្រកបចាអរគុណមែនតើកូនសង្ឃឹមប្រកបបានត្រឹមត្រូវណាកូនកូន ព្យាង្គនេះគឺអានថារើចាអរគុណដែលកូនបានកាត់ខំសំប្រកបអំព្យាង្គនៅលើក្តារខៀនចាសង្ឃឹមថាកូនអានបានគ្រប់គ្រប់គ្នាណាតើបន្តពីកូនអាននៅលើក្តារខៀនរួចមកបន្តទៅទៀតនេះអ្នកគ្រូនឹងនាំកូនៗទាំងអស់គ្នាទៅចូលរួមសំប្រកបអំព្យាង្គនៅក្នុងសៀវភៅសិក្សាកូនវិញម្ដងចាកូនក៏ទាំងអស់គ្នាយកសៀវភៅសិក្សាកូនរបស់កូនមកចាឲ្យបើកមកទំព័រទី38ដែរកូនត្រូវចូលរួមចាអំព្យាង្គចាប់ពីរ៉េរហូតដល់រស់ ត្រៀមរួចរាល់ចាប់ផ្ដើមប្រកបចាផ្ទៀងផ្ទាត់រអ៊ីរីចាបន្តទៀតផ្ទៀងផ្ទាត់រអ៊ីរីចាបន្តចាផ្ទៀងផ្ទាត់រអ៊ីរីចាបន្តចាផ្ទៀងផ្ទាត់រអ៊ីរីចាបន្ត រអ៊ឺរចាបន្តផ្ទៀងផ្ទាត់រអ៊ឺរចាបន្តទៀតចាផ្ទៀងផ្ទាត់រអ៊ូរចាបន្តផ្ទៀងផ្ទាត់រអ៊ូរបន្តផ្ទៀងផ្ទាត់រអ៊ូរបន្តផ្ទៀងផ្ទាត់រអ៊ូរ បន្តផ្ទៀងផ្ទាត់រអ៊ឺរចាបន្តទៀតផ្ទៀងផ្ទាត់រអ៊ឺរបន្តចាផ្ទៀងផ្ទាត់រអ៊ីរីបន្តទៀតចាផ្ទៀងផ្ទាត់រអ៊ីរីចាបន្តផ្ទៀងផ្ទាត់រអ៊ឺរចាបន្ត
Chà, tiền toán rô ấy rầy. Chà, bánh to. Chà, tiền toán rô ô rô. Chà, bánh to. Chà, tiền toán rô ơ rờ. Chà, bánh toán tiến. Chà, tiền toán rô ôm rùng. Chà, bánh toán. Chà, tiền toán rô ôm rùng. Chà, bánh to. Tiền toán rô ôm rộng. Bánh toán. Chà, tiền toán rô ế rè. Chà, bánh toán. Chà, tiền toán rô ú rù. Chà, bánh to. Chà, tiền toán rô ế rè. Chà, bánh to. Chân cái kê hai cơn. Chà, ở cơn tiền toán rô ú rù. ចាអរគុណមែនតើកូនហើយក៏អបអរសាទរចំពោះកូនដែលបានសំប្រកបបានត្រឹមត្រូវសង្ឃឹមតើកូនប្រកាសជាបានសំប្រកបចាអានទាំងក្នុងសៀវភៅសិក្សាកលនិងនឹងលើកដាក់ឃើញរួមជាមួយអ្នកគ្រូណាតើបន្តទៅទៀតបន្តពីកូនអានព្យាងអ្នកគ្រូនឹងនាំកូនទៅចូលរួមសំប្រកបអានពាក្យវិញម្ដងចាតើតើកូនចង់ដឹងអត់ពាក្យថ្មីក្នុងមេរៀនរបស់យើងថ្ងៃនេះមានពាក្យអ្វីខ្លះ ចាតោះកូនកូនទាំងអស់គ្នាត្រូវចូលរួមចាប់សំប្រកបអានពាក្យរួមជាមួយអ្នកគ្រូតោះកូនមើលមើលតើអ្នកគ្រូមានពាក្យអ្វីនៅលើក្តារខៀនចាតោះកូនមើលពាក្យនេះចាមានពាក្យអ្វីណាចាតោះជាដំបូងនេះចូលកូនស្ដាប់អ្នកគ្រូផ្សំប្រកប រោណអាណារោណាអកូនសង្ឃឹមតែកូនប្រកាសជាស្ដាប់អ្នកគ្រូដែលយកចិត្តទុកដាក់បន្តទៅទៀតនេះចូលកូនទាំងអស់គ្នាចាចូលរួមសំប្រកបប្រកបពាក្យបន្ទាប់រួមជាមួយអ្នកគ្រូវិញម្ដងកូនមើលតើអ្នកគ្រូមានពាក្យអ្វីចាតោះកូនមើលមើលអ្នកគ្រូមានពាក្យអ្វីដែរហើយកូនចូលរួមសំប្រកបរួមជាមួយអ្នកគ្រូតោះត្រៀមរួចរាល់ ចាប់ផ្ដើមប្រកបកូអ៊ីគីចារោអ៊ីរីគីរីចាអរគុណមែនតើកូនសង្ឃឹមតើកូនប្រកបបានត្រឹមត្រូវណាបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាអបខាត់សំប្រកបពាក្យបន្ទាប់ដោយខ្លួនឯងវិញម្ដងកូនមើលតើអ្នកគ្រូមានពាក្យអ្វីចា คุณเมื่อตาเนี่ยครูมีนปีเอาไว้ตาเรียกร้องจับดามประกอบเอ็นจ้าจ้าปีนี้สังคมตะกอนประกอบจีอันบานจำเทรคืออันท่ารุ่มปีตาในสอบปีมือเทียบคุณเมื่อตาจะปีเอาไว้ ตาเมื่อปีเอาไว้ได้ จับน้ำประกอบแอนจ้าสังคมตะโกนอ่านมันจำเตร้เปียนี่คืออ่านท่ารถเตจ้าอากรเมนเตนก้อนตะโกนมันวักหัดสัมประกอบอ่านเชียงในเลือกดาเคียนจิมุนเนกระโดมันปกติเนี่ยกระโดนงอมก้อนใจจูรุมซ้อมประกอบอ่านเปียในขนมสิบเพลสักสากลวิ่งมาดองจ้า ก่อนได้มีสิเพลศักดิ์สกุลก่อนยกสิเพลศักดิ์สกุลรบกวนมาให้บาดในตุ่มปวดตีสามสปรัมดัดด้านก่อนเตรียมจะรวมจากซ้ำประกอบอันเปี้ยจับปีเปี้ยยัวรอหดดอกเปี้ยรอจารุนานะก่อนจ่าเปี้ยรุนจ่าอักันจ่า
ตาบรรทัดเตียนนี้จะกลอนบวกหาสัมประกอบตาจับน้ำประกอบ n จ้ะเตรียมตัว y u u หนึ่งร้อ u จ้ะอักก้อนตาบรรทัดเตียนก้อน จ้ะเตรียมตัว y o um yum จ้ะเปียบรรทัดเตียนจ้ะเตียงตัวรอไอไรจ้ะบรรทัดเตียงตัวรออมรอมจ้ะตาบรรทัดเตียนจ้ะ จ้ะเตรียมตัวโยอียีกอเอเกยีเกจ้ะเปียบรรทัดจ้ะเตรียมตัวรอโตเอเตรอเตจ้ะบรรทัดเตียนก่อนจ้ะเตรียมตัวรอ ngô ý nghĩa rô nghĩa ta cần tiệm bằng toán trả chặt đàm án trái trả tiệm toán dô ý gì cơ u cụ dê cụ trả bằng toán trái จ้ะเตรียมตัวกอิกิรออีรีกิรีจ้ะบรรทัดเตียนก่อนจ้ะจ้ะเตรียมตัวรออุ้มรุมปอเอเปรุมเปจ้ะบรรทัด จ้ะเตรียมตัวโยอโยทอเอทีโยทีจ้ะจังไกรเก้ประกอบจ้ะเตรียมตัวรอนอแอนนะหนึ่งโรนะโรนะอาก้นบรรทัดเตียนนี้จะก่อนจ้ะแอนเปียดถึงอันให้ลังเว้งจ้ะโดยมินซ้ำประกอบจมูกนักครู จับน้ำอ่านยัวจ้ะยุ่มจ้ะบรรทัดอะไรบรรทัดรอมจ้ะยี่เก๋จ้ะรอเตะจ้ะบรรทัดรองเงียบบรรทัดเยกูจ้ะบรรทัดเตี้ยกิรีจ้ะบรรทัดรุ่มเป๋ บรรทัดยาวเทียจังไกรเก๋รอหนาจ้าอากรเมนเทนให้กับอากาศซาโต้จึงประกอบได้บานอ่านตามใจนะจ้าให้อากรได้กดมากระทำแปลงแปลงอันจ้าเปี้ยเตียงขนมสิบเอ็ดสักสักก็ได้จีนในเลือกดาเขียนตามบรรทัดปีกรจะรวมอันเปี้ยรวยมากบรรทัดจิตนี้เนี่ยกรุณาอมก้อนแต่จะรวมจัดสรรยูนในระบบเปี้ยหนึ่งบังการระบะจีมวยเนี่ยกรุณาบินมาดอกจ้า จ้าเจ้าบ้องนี่เจอกองกองตักอักเนสสังเกตบอกเมื่อเลือกเปลี่ยนเลือกดาเขียนก่อนเมื่อตาเปลี่ยนนี้จ้าอันเป็นได้ก่อนเมื่อจ้าตาเปลี่ยนนี้อันเป็นได้จ้าเปลี่ยนนี่คืออันแท้กิอสัมโตรอหนามาดองเตี้ยรอหนากองกองตักอักเนสดาวคลับสควอโรนาอันจ้าหาคลับเคยนาตีนาคลาดได้โรนา จ้าดำใบอาการแต่จะบ้านเนี่ยคนนึงมีดุกเพียบโรนะไอคอนแต่งอาคเนี่ยจะรวมสังเกตจ้าในกิจโรนะนะก้อนกันเมื่อจ้าก้อนสลบเคยอ่ะดุกเพียบนี้ก็ได้จะสลบเคยแต่จ้าเคยวัดเถอะได้ดุกเพียบนี้อ่ะ
ាចាអរគុណក្រុមណារូណាមានចារុករៀងដូចម្ដេចដែរចារូណាគឺជាបន្ទះចាបន្ទះដែរសំប៉ែតហើយវាមានអីគេនេះកូនចាគឺថ្មិញរបស់វាណាកូនក្រុមមើលចាដូចនេះរូណាគឺជាវត្ថុប្រើប្រាស់មួយយ៉ាងដែលមានចាដែលធ្វើពីដែរសំប៉ែតហើយវាមានថ្មិញចាថ្មិញតូចតូចហើយញឹកអញ្ចឹងណាកូនគេហៅគេប្រើវាសម្រាប់ចាសម្រាប់អាឈើម្ដងទៀតរូណាចាគឺជាវត្ថុប្រើប្រាស់មួយយ៉ាងចាដែលមានចាធ្វើពីបន្ទះដែកចាហើយមានថ្មិញតូចតូចញឹកហើយគេប្រើវាសម្រាប់ចាសម្រាប់អាឈើអរគុណប៉ះឥឡូវនេះអ្នកគ្រូនឹងបង្កើតលម្អដែលមានពាក្យរណាត្រៀមចាប៉ះគាត់មើលរូបភាពមួយទៀតមុននឹងចូលរួមបង្កើតលម្អតោះគុនមើលជាដំបូងនេះអ្នកគ្រូនឹងបង្កើតលម្អដែលផ្អែកទៅលើរូបភាពរណានេះតោះស្ដាប់អ្នកគ្រូអំចាម្ដងទៀតអំសានជាអ្នកលុរណាម្ដងទៀតអំសានជាអ្នកលុរណាចារណានេះជារណារបស់អំសានហ្នឹងណាចាមានពាក្យរណាទេកូនចាល្អណាស់គឺមានតោះគុនជួយរួមអានពាក្យនេះជាមួយអ្នកគ្រូម្ដងទៀតរណាចាតោះយើងនឹងបង្កើតលម្អរួមគ្នាដែលមានពាក្យរណាដែលផ្អែកទៅលើរូបភាពទី2កុំមករូបភាពទី2នេះហ៎ក៏កំពុងធ្វើអ្វីដែរចាគឺលោកតាម្នាក់នេះកំពុងតែអាចាលោកតាចាស់ម្នាក់នេះគាត់អាឈើណាកុំមើលចាហើយអ្នកគ្រូដាក់ឈ្មោះឲ្យគាត់ថាតាឈុំចាតាឈុំគាត់អាឈើចាដោយឯគេតោះត្រៀមចាប់ផ្ដើមតាឈុំអាឈើដោយប្រាចាតោះចាប់ដល់បង្កើតរួមជាមួយអ្នកគ្រូតាឈុំអាឈើដោយប្រើរូណាចាអរគុណមែនទែនហើយក៏អបអរសាទរចំពោះកូនដែលបានខិតខំប្រឹងប្រែងចាបង្កើតលម្អដែលមានពាក្យរូណាណាតោះកូនអានពាក្យនេះម្ដងទៀតចាគឺពាក្យរូណាកូនចាប់ដល់បង្កើតលម្អដែលមានពាក្យរូណាត្រៀមរួចរាល់ចាប់ដើមបង្កើតចារូណាគឺមានន័យថាជាវត្ថុប្រើប្រាស់ចាដែលធ្វើអំពីដែកសំប៉ែតហើយវាមានថ្មិញចាមានថ្មិញញឹកចាគេប្រើវាសម្រាប់អាឈើអុយថាដូចជាលោកតានេះគាត់អាឈើចាណែគាត់អាឈើហើយគាត់ធ្វើតុកចាអាឈើធ្វើកៅអីចាអាអស់ដើម្បីទុកដុតចាធ្វើម្ហូបឬក៏ចំអិនម្ហូបចាហើយហើយនៅកូនចាអរគុណអ្នកគ្រូសង្ឃឹមថាកូនប្រកាសជាបានចូលរួមបង្កើតលម្អដោយមានពាក្យរណារួចរាល់ហើយណាចាអរគុណដែលកូនបានខិតខំប្រឹងប្រែងបង្កើតលម្អតាមបន្តពីកូនបង្កើតលម្អរួចបន្តទៅទៀតនេះអ្នកគ្រូនឹងនាំកូនកូនទាំងអស់គ្នាទៅចូលរួមសង្កេតមើលរូបភាពមួយទៀតបន្តតោះកូនមើលចង់ដឹងអត់តើជារូបភាពអ្វីចាគុនទស្សទីមើលអ្នកគ្រូមានរូបភាពអ្វីដែរឲ្យគុនបងចាចូលរួមសង្កេតបន្តចាតោះតាន់តាន់តាន់គុនមើលរូបភាពរបស់អ្នកគ្រូបងប្អូនទាំងអស់គ្នាចូលរួមសង្កេតមើលតើកូនឃើញមានអ្វីខ្លះដែរនៅក្នុងរូបភាពលើក្តារខៀននេះចាគឺឃើញមានចាបរោះម្នាក់នេះចាហើយមានអីគេទៀតកូនចាគឺមានរទេះចាមានរទេះហើយមានអីទៀតចារទេះនេះគឺជាបោដីកោគឺគេហៅថារទេះកោហ្នឹងណាកូនណាចាមានន័យថាលោកពូម្នាក់នេះគាត់បោះរទេះរទេះកោតោះកូនចង់ដឹងទេតើលោកពូដែលបោះរទេះកោហ្នឹងគាត់ឈ្មោះអ្វីចាបើចង់ដឹងចូលរួមសង្កេតមើលលម្អរបស់អ្នកគ្រូទាំងអស់គ្នាតោះកូនមើលលម្អរបស់អ្នកគ្រូមើលចាតើលោកពូនេះឈ្មោះអីណាដែលគាត់បោះរទេះកោហ្នឹងច
จ้าให้ចូលរួមសង្កេតមើលរបស់អ្នកគ្រូចាតើកូនឃើញមានពាក្យអ្វីខ្លះដែរតើត្រៀមចូលរួមសង្កេតណាចាតើកូនសង្កេតមើលហើយចូលរួមឆ្លើយប្រាប់អ្នកគ្រូតើកូនឃើញមានពាក្យអ្វីខ្លះចា จ้าให้หารินัยก่อนจ้าตักก่อนเคยมีเปียไว้คลาสได้นะក្នុងរបស់របស់អ្នកគ្រូចាគឺមានពាក្យអីគេក่อนចាគឺមានពាក្យពូបើចាតោះបន្តទៀតមានពាក្យអីចាគឺមានពាក្យបចាតោះបន្តទៀតជាពាក្យអីចាគឺជាពាក្យរត់ទេ จ้าอาหารในก้อนจ้าคือในเต้ในเปียไว้ได้จ้าคือในเปียโกจ้าอาคอมเมนต์ก้อนอ่ะบ้านไม่เนี่ยก้อนก้อนบ้านโชว์รูมจ้าปรับในครัวจ้าเมียนเปียจ้าเปียปูเปิ้ลจ้าเมียนเปียบอเมียนเปียรถเต้หนึ่งเมียนเปียโกจ้าอาก้อนตัดสตาร์ทในครัวอ่านละบ้านในหลังเวงปูเปิ้ลบอรถเต้โก ចាកូនកូនចាប់ដើមចាអានរួមជាមួយអ្នកគ្រូពូពៅបរទេសកោចាអគុណមែនតើកូនកូនពូកែពូកែឆ្លាតឆ្លាតសង្កត់តើកូនប្រកាសជាបានអានគ្រប់គ្នាពូពៅបរទេសកោគឺមានន័យដូចក្នុងរូបភាពរបស់អ្នកគ្រូបានបង្ហាញកូនចាអ្នករូបភាពនេះហ្នឹងមានន័យការពីដើមឡើយយើងអត់ទាន់ស្គាល់គាត់ទេតើលោកពូដែលបរទេសកោនេះឈ្មោះអីតើបន្តទៅយើងបានអានល្បះក៏ដូចជាសិក្សាពីល្បះរួចយើងស្គាល់ហើយគឺលោកពូម្នាក់នេះគាត់ឈ្មោះពូអីកូន ចាគាត់ឈ្មោះពូពៅពូពៅនេះគាត់កំពុងតែបរទេសកោចាតែមិនទាន់មិនទាន់ដឹងថាគាត់មកទៅណាទេណាចាអរគុណមែនទែនកូនដែលបានចូលរួមចាសិក្សានិងស្វែងយល់នេះរបស់លបាបន្ទាប់ពីកូនអានលបាស់នៅក្នុងក្តារសំតើនៅលើក្តារខៀនរួចមកបន្តទៀតនេះអ្នកគ្រូនឹងនាំកូនៗទាំងអស់គ្នាទៅចូលរួមអានលបាស់ក្នុងសិភៅសិក្សាកូនវិញម្ដង ចំពោះកូនដែលមានសិភៅសិក្សាកូនកូនយកសិភៅសិក្សាកូនរបស់កូនមកហើយបើកមកទំព័រទី 38 កូនត្រូវចូលរួមអានលបះទាំង 3 នេះណាកូនលបះទី 1 លបះទី 2 និងលបះទី 3តែចំពោះកូនដែលគ្មានទេចាកូនត្រូវចូលរួមអានលបះនៅលើក្តារខៀនរួមជាមួយអ្នកគ្រូចា ตาเตรียมเรียบร้อยตาก้นจับดามจ้าแล้วนะก้นเตรียมตัวเจ้าไก่ยุ่มจ้าแล้วบัตรที่ปีจ้าแล้วเอาเมนเทนก้นสังเกตแต่ก้นอ่านบานจำเตร์เตรียมตัวปูเปิลบอโรเตโก จ้าอากอนปะละบ้าจังกรายจ้าละอเมนเตนก้อนปะเตียงตัวโยเทกาปีดีกะอากอนเมนเตนก้อนเด็กบานปรังปรังอันปะคนโจรมอันละบ้าเตียงอันนี้ลังวิญรวมชิมวยเนี่ยครูจับดามจ้าไก่ยุ่มจ้าปูเปิลบอโรเตโกจ้าปะละบ้าจังกรายโยเท กาปีใบกอจ้าอากุลเมนเตงก้อนเด็กบ้านโจรวมจ้าอ่านละบาชิมวยเนี่ยครูนะสังคมตะก้อนประกาศจีอ่านบ้านตรมเตยเกือบครบเนี้ยเต็งขนมสิบเพลศักดิ์สกุลหนึ่งในเลิกนาเขียนตาบันตาตาเตียดนี้ก่อนก้อนเด็กกระนองก้อนเตยโจรวมสังเกตเมื่อรูปเพียบมวยเทียบบันต่อจ้ายังบ้านโจรวมอ่านละบาเรียบร้อยยังแต่เมื่อรูปเพียบมวยเตียนตา ตันตันตันก่อนเมื่อตอนนี้จะรูปเพียบเอาไว้ก่อนสกอลอัพเมียนเคยไอ้คลาสได้ก่อน
ចាអរគុណកូនជួយរួមសង្កេតមើលរូបភាពមើលហើយចំពោះកូនដែលមានសិភៅចំនួនរបស់កូនមកចានេះជាសិភៅចំនួនរបស់កូនហើយកូនបើកនៅមេរៀនទី25ចាប់ជឿជាអ្នករូបសំស្រៈដែលស្ថិតនៅក្នុងទំព័រទី251ចាមានលេខ1លេខ5និងលេខ1ហើយកូនត្រូវចូលរួមសង្កេតមើលរូបភាពចានៅនេះត្រង់កន្លែងនេះណាកូន ចាតើកូនឃើញមានអ្វីខ្លះដែរចំពោះកូនដែរចាពុំមានសិភៅជំនួយទេត្រូវសង្កេតមើលរូបភាពនៅលើក្តារខៀនរួមជាមួយអ្នកគ្រូតោះអរគុណកូនមើលឃើញអ្វីខ្លះចាក៏ឃើញនារីម្នាក់នេះមែនអត់ចាឃើញនារីរួចឃើញអីទៀតកូនចាឃើញរទេះក៏មែនអត់ចាប្រហែលនារីហ្នឹងក៏បរទេះក៏ហ្នឹងកូនតោះកូនមើលតើសត្វអីនៅពីលើនេះអត់មានឃើញសត្វនេះ จ้ามันดังถ้าเจียสัตว์เอาไว้เด้นะจ้าประหาเจียเวียจ้าเรียงเวียยมมาใครมาสำเลงเนาะก่อนได้สลบเคยจำเรียงเคยโซ่โดยโซ่สำเลงยิงอ่ะจ้าประหาเจียจ้าไรสัตว์ต่างปีนั้นจ้าในปีเลยนั้นจ้าพาเจียเวียยมเต้อปีรู้ให้นะก่อนนะจ้าเอาคอมเมนต์เต้แม่ใครคอมเมนต์ใส่ใครเดือดเต้ก็ให้ในเคยสัตว์จ้ามีสัตว์ปีจ้ามีสัตว์ปีประเภทปันตายมีจานกระบาลนะ ក៏មើលមានតែមានធំចានៅពីលើនារីអរគុណសង្ឃឹមថាកូនប្រកាសជាបានចាប្រកាសជាបានសង្កេតឃើញដោយអ្នកគ្រូណាតោះបន្តទៅទៀតនេះយើងនឹងសម្រាប់បន្តិចសិនចានៅក្នុងនាមកូនកូនទាំងអស់គ្នាទៅចាចូលរួមចាចូលរួមទេដៃណាកូនចាតោះត្រៀម ແລະກ່ອນກ່ອນຕ່າງອາຄະນີປະຊັນບາແນ່ຄູຖ້າ1ກົນເທດໃດ1ປະຊັນບາແນ່ຄູຖ້າ3ກົນເທດໃດ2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 ຈ້າເທດຕາມຈຳນວນໃດແນ່ຄູໃຫ້ນະຕຽມຈັບດາມ1 3 4 5 6 7 8 9 10ຈ້າລາວແມ່ນແຕ່ກ່ອນມາຈະຮ່ວມເທດໃດ សង្ឃឹមថាកូនប្រកាសជាទេដៃយ៉ាងសប្បាយរីករាយរួមជាមួយអ្នកគ្រូណាចាអរគុណតោះយើងនឹងបន្តមេរៀនរបស់យើងបន្តទៀតអ្វីមិនញ៉េអ្នកគ្រូបាននាំកូនកូនទាំងអស់គ្នាទៅចូលរួមសង្កេតរូបភាពរួចរាល់ហើយតោះកូនចង់ដឹងអាចតាចំណងជើងនៃអត្ថបទខ្លីរបស់យើងយ៉ាងណាដែរបានត្រឹមតែឃើញរូបភាពកូនត្រូវច្បាស់ជាចង់ឃើញចំណងជើងឯណាតោះចូលរួមតាមដាននិងសង្កេតលើចំណងជើងរួមជាមួយអ្នកគ្រូ ត្រៀមចូលរួមសង្កេតមើលរូបភាពតោះហើយហើយរីណេកូនចាតោះកូនស្តាប់ស្តាប់អ្នកគ្រូអានចំណងជើងឲ្យកូនស្តាប់អរិយយំពិរោះចា จ้าตามาดองเตี้ยไรยมปีรัวจ้าตาก้นจะรวมอันจิ้มมวยเนี่ยครูจ้าพดามไรยมปีรัวจ้าเอาคอมเมนต์ก้นตาก้นอันในครูอันมีมาดองจ้าปุกายมาเต็ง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 ก้นตาก้นอันในครูอันมีมาดอง จ้าปะหาเจสัตได้เนอปีเลยนารีนั่งสัตมวยนั่งพาเจสัตไรนะก้อนนะจ้าปันไตเนอสัตจามประเภทเตี้ยแต่ยังมันตอนดังเตจ้าก้นตัวเตี้ยเมื่อตาไรยมปีรัวนั่งตาไรนั่งถอยไอ้ขลาบันยมปีรัวมาลังจ้าให้เนรีนั่งจ้าถอยไอ้ได้ปะหาเจกดบอรถเต้ก้อนนะจ้าให้มือเตี้ยปะหาเจเปิลสำเร็จไรยมเต้จ้าเนรีนั่งในเยธาไรนั่งยมปีรัวนะก้อนนะ จ้าอาคอมเมนต์สังคมตะก้อนปันสมานนึงตัวตีในคลำสาบ้านตรมตรีตาบันตัวบัดเด็ดนี้ก่อนจังดังได้ดูเตะแต่ก่อนปันสมานตรมตรีอัดจ้ากำอ้อยคาเปย์ยืนและครูน้องกองกองตึกอักเนตใจโจรวมสตับหนึ่งอันอัตบักเลยรวมชิมุ้ยเนี่ยครู
ចាចំពោះកូនដែលមានសិភើចំនួនកូនយកសិភើចំនួនរបស់កូនមកចាអ្នកកូនបើកមកទំព័រទី 251 ចារៃយំពីរស់នារីបរទេះកោចារំពេហារេរីពីលើរទេះចារៃហារេរីពីលើរទេះដែរចារៃយំរងំ កំដនារីចានារីថារៃយំពីរស់ចាអរគុណមែនតើកូនដែលបានខិតខំប្រឹងប្រែងចាអានចាសំទោសខិតខំប្រឹងប្រែងស្ដាប់អ្នកគ្រូអានបន្តទៅទៀតនេះចូលកូនចាប់ដើមអានហើយ ចានារីបរទេះកោរំពេហារេរីពីលើរទេះចាបន្តទៀតរៃហារេរីពីលើរទេះដែរចាបន្តអរៃយំរងំ កំដនារីចាបន្តនារីថារៃយំពីរស់ចាអរគុណមែនតើកូនហើយក៏អបអរសាទរចំពោះកូនដែលបានចូលរួមអានជាមួយអ្នកគ្រូណាតែកូនតើកូនប្រកាសជាអានបានត្រឹមត្រូវតើបន្តទៅទៀតនេះចូលកូនចាប់ផ្ដើមអានអត្ថបទខ្លីដែលខ្លួនឯងពេញម្ដងត្រៀមរួចរាល់ចាប់ផ្ដើមអាន จ๋าจ๋าจ๋า ចាចុះចុងក្រោយចាអរគុណមែនតើកូនកូនទាំងអស់គ្នាអបអរសាទរចំពោះកូនដែលបានខិតខំប្រឹងប្រែងអានបានត្រឹមត្រូវណាសង្ឃឹមថាកូនប្រកាសជាអានបានត្រឹមត្រូវនឹងចាយល់នៅខ្លឹមសាររបស់យើងបានគ្រប់គ្រប់គ្នា អរគុណមែនតើកូនតាបន្តទៅទៀតនេះបន្តពីកូនបានអានៅក្នុងខ្លឹមសារអត្ថបទខ្លីយើងរួចមកតើកូនចាខ្លឹមសារដែលកូនបានប៉ុនស្មានពីខាងដើមមកត្រឹមត្រូវដែរឬទេសង្ឃឹមថាកូនប្រកាសជាចាប៉ុនស្មានបានត្រឹមត្រូវបន្តពីយើងអានរួចតើចាអ្នកនារីគាត់បរទេសកូនមែនអត់កូនចាគឺបហើយសត្វនៅពីលើនារីដែលយើងពីខាងដើមអត់ទាន់ស្គាល់ថាជាសត្វអ្វីហ៎កូនបន្តពីកូនអានកូនស្គាល់ហើយឬនៅ ចាគឺយើងស្គាល់ហើយមានន័យថាសត្វដែលយើងមើលទៅឃើញតូចតូចល្អិតល្អិតហ្នឹងគឺជាសត្វរៃហើយសត្វចំនួនចាអ្នកសត្វដែលឃើញធំធំចំពោះវាពលលឿងហ្នឹងសត្វនេះគឺជាសត្វរំពេចាអរគុណមែនតើកូនតើកូនប្រកាសជាបានប៉ាន់ស្មាតបានត្រឹមត្រូវហើយរំពេនឹងរៃហ្នឹងចាវាយំកំដរនារីបរទេសក៏ទៅមុខរហូតចាអរគុណមែនតើកូនសង្ឃឹមថាកូនប្រកាសជាបានចូលរួមប៉ាន់ស្មាតបានត្រឹមត្រូវណា ចាបន្តពីកូនបានចូលរួមអាននៅអត្ថបទខ្លីយើងរួចមកចង់ដឹងថាតើកូនណាខ្លះដែលចង់ចាំនៅក្នុងសារអត្ថបទរបស់យើងអ្នកគ្រូនឹងមានសំណួរមួយចំនួនសួរតើកាន់កូនកូនទាំងអស់គ្នាតើកូនត្រៀមឆ្លើយសំណួរទី1សួរថាតើនរណាបរទេសកោចូលរួមឆ្លើយមើលកូនតើនរណាបរទេសកោចាអរគុណសង្ឃឹមថាកូនប្រកាសជាឆ្លើយបានត្រឹមត្រូវណាអ្នកដែលបរទេសកោគឺជាអ្នកណាកូន
ចាអ្នកជាក្មេងស្រីម្នាក់នេះជានារីម្នាក់នេះណាកូនណាកូនមើលមើលចានៅដបរទេសក៏គឺក្មេងស្រីចានារីនេះណាកូនណាចាអរគុណមែនតើក៏ដែលបានខិតខំឆ្លើយសង្ឃឹមតើក៏ប្រកាសជាឆ្លើយបានត្រឹមត្រូវតោះសំណួរបន្តគន់ត្រៀមឆ្លើយបន្តសំណួរទី 2 សួរថាតើសត្វអវ័យខ្លះដែលនៅពីលើចារុទេសរបស់នារី ចាតាសត្វអវ័យខ្លះដែលនៅពីលើរទេះរបស់នារីកូនចូលរួមឆ្លើយមើលចាល្អណាស់កូនសត្វដែលនៅពីលើរទេះរបស់នារីគឺមានសត្វអីគេកូនចាអ្នកសត្វមើលតើឃើញធំធំស្លាប់វែងវែងចំពោះពណ៌លឿងហ្នឹងចាអ្នកសត្វធំធំហ្នឹងគឺជាសត្វ រំពេចាឲ្យសត្វដែលមើលតើឃើញល្អតូចៗហ្នឹងសត្វនេះគឺជាសត្វរៃណាកូនចានេះគឺជាសត្វសត្វរៃណាចាមានរំពេហើយហ្នឹងរៃអរគុណសង្កឹមតើកូនឆ្លាតបានត្រឹមត្រូវតើបន្តទៅសំណួរទី 3សំណួរទី 3សួរថាតើកូនគិតថានារីហ្នឹងចូលចិត្តចាសម្លេងរៃនេះដែរឬទេហេតុអ្វីដែរចាគឺនារីហ្នឹងចូលចិត្តសម្លេងរៃណាកូនចាមូលហេតុអ្វីដែរ បានជានារីចូលចិត្តសម្លេងរៃបើកូនគាត់ថាចូលចិត្តចាពីព្រោះសម្លេងរៃហ្នឹងគឺវាយំទៅលើរងំរំដំពីរស់ណាកូនណាជាពិសេសបើកូនទាំងអស់គ្នាចង់ស្ដាប់គាត់អាចទៅធ្វើដំណើរទៅទស្សនាខេត្តសៀមរាបខេត្តសៀមរាបគឺជាខេត្តចាដែរចាពោពេញទៅដោយសម្បត្តិធម្មជាតិមានប្រាសាទច្រើនចាមានព្រៃឈើនៅអមតាចាសងខាងផ្លូវចា ចាហើយជាវិស័យពេលខែចូលឆ្នាំអីអញ្ចឹងគាត់អាចទៅចូលរួមទៅទេសនានៅប្រាសាទដូចជាស្ដាប់នៅសម្លេងរៃផងដែរណាកូនណាចាអរគុណមែនតើកូនដែលបានចូលរួមឆ្លៃនៅសំណួរចាអរគុណបន្តទៅទៀតនេះចូលកូនកូនទាំងអស់គ្នាត្រឹមឆ្លៃនៅសំណួរទី 4តើកូនគាត់ថាចានារីហ្នឹងចានារីម្នាក់ហ្នឹងបរទេសទៅណាដែរកូនចាប្រហែលជានារីហ្នឹងអាចបរទេសទៅផ្ទះវិញក៏មើលមានដឹកដឹកចានេះប្រហែលជាស្រូវណាកូនណាចាប្រហែលជាគាត់បរទៅផ្ទះវិញទីចំ
ចាអកូនតោះរីរាល់ហើយណែបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាស្ដាប់អ្នកគ្រូបំលើសូពីត្រៀមរ៉េរួមម្ដងទៀតរ៉េរួមកូនទាំងអស់គ្នាចូលរួមគិតមើលមើលតើពាក្យរ៉េរួមសរសេរដូចខ្លះតើចូលរួមឆ្លើយប្រាប់អ្នកគ្រូរ៉េរួមចាពាក្យរ៉េរួមចូលរួមឆ្លើយមានព្យញ្ជនៈរ៉មានអីទៀតកូនចាគឺមានស្រៈអេចាមានអីទៀតចាគឺមានព្យញ្ជនៈរ៉ចាហើយនឹងស្រៈអឹមតោះស្ដាប់ដល់ក្រុមម្ដងទៀតរ៉េរួមគឺមានព្យញ្ជនៈរ៉ស្រៈអេចានិងរ៉ស្រៈអឹម ចាអកូនសង្កត់តកូនប្រកាសជាចូលរួមឆ្លើយបានត្រឹមត្រូវបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាចូលរួមផ្ទៀងផ្ទាត់នៅលើក្តារខៀនតើអ្វីដែលកូនឆ្លើយបានត្រឹមត្រូវដែរឬទេតោះកុំមើលមើលចាតោះកូនចូលរួមផ្ទៀងផ្ទាត់ ចាពាក្យរ៉េរួមគឺមានព្យញ្ជនៈរ៉ចាមានស្រៈអេចាមានព្យញ្ជនៈរ៉ហើយនឹងស្រៈអឹមចាតើកូនទាំងអស់គ្នាចូលរួមឆ្លើយបានត្រឹមត្រូវដែរឬទេកូនចាអបអរសាទរផងចំពោះកូនដែលចូលរួមឆ្លើយបានត្រឹមត្រូវតើប្រសិនបើកូនឆ្លើយខ្វះចន្លោះបន្តិចបន្តួចណាកូនត្រូវចងចាំថាពាក្យរ៉េរួមគឺសរសេរបែបនេះណាកូនចារ៉េរួម ចាអកូនសង្ឃឹមតាកូនប្រកាសជាចងចាំតើបន្តទៅទៀតនេះជួយកូនយកក្តារឈ្នួនដែលកូនបានត្រៀមរួចមកហើយហើយរឹមណែ
con chập đam xa xe bịa rau tê mà đoàn tiết rau tê cha ta rau tê xa xe đềm đích lá ta cho rôm chlai mê cha rau tê cứ miền phát chân chì nè rau cha miền ai tiết con cha cứ miền phát chân chì nè tớ cha miền ai tiết cha nâng sạch kê con cha nâng sạch sạch đại cừu mà đoàn tiết rô tế cư miền rô cha miền tố nâng sạch cha ta ai lời ní chờ con tự ác nế chập đam sạch xe bị rô tế chờ con đạch nguồn chân nại nạ cừu nâng sạch xe lớp đạch hiền chập đám sạch xe cha sạch xe mà con bị rô tế cha sạch xe đêm địch lạc đáy cha rote ta con tang ak ne chap dam sa se triem rich wa cha hai phteang pat tang ak ne sa se hai rinai sang kam ta kon ka kat chi sa se trem trae na ta phteang ptoat rote ke mien phchen chi ne ro cha miền chân chân nhẹ tố hai nâng sắc ẻ cha ọc ọc sát tố phong chụp con để bán khách khâm răng răng sạch xe trầm trời ná ta bật sân bà con sạch xe bùm tốt màn trầm trời lỡ nó đợt một đái con trái cho rùm lúc nâng cài lầm ó ai bán trầm trời đôi chụp bị rột tết đa nẹ cực bàn bằng hai lết đà khiến hai hai rin đấy akan sekam takam prakat chia chia rum kai lam aru yu ral hai ta ban ta ta tiet ni chau kon teng ak ni chap dam yok sip hai sa se khmai dai ru chia lup bah kon mau bach mun dai kon trai tuk chan lah dam bai sa se me rien ti mok phai pram pi phchang chi ne rok sam sra ta kon tuk chan lah hai rin ne cha ta kon sa se pen tua pi ta kan lai dai kon tuk chan lah chap dam sa se pi rai mà đoàn tiết rầy cha con sẽ xe mất ta rầy sẽ xe đềm địch lạc tế rầy cha à con sang khâm ta con prakat chi ban chou rum sa se pi rai ruj rol hai na ta mok pteang tuat chi muoy neak kru ta con sa se ban tram trou dai ru te cha ta rai sam pi pcheng chi neak ru ka sra avai dai con meul meul cha ta con pteang tuat cha rai keu mien pcheng chi neak ro ning sra ai cha a comment ten con ta con sa se ban tram trou at na សង្កេតតកម្មប្រកាសជាសរសេរត្រឹមត្រូវគ្រប់គ្រប់គ្នាតាមសម្បកូនសរសេរខ្វះចន្លោះបន្តិចបន្តួចនឹងត្រូវការលម្អចាឲ្យដូចពាក្យរៃដែលអ្នកគ្រូបានសរសេរបង្ហាញលើកដាស់គ្នាណាអគុណសង្កេតតកម្មប្រកាសជាការលម្អរួចរាល់ហើយតាបន្តទៅទៀតនេះចូលកូនទាំងអស់គ្នាចាប់ផ្ដើមសរសេរពាក្យបន្ទាប់ចានៅក្នុងសៀវភៅរបស់កូនដែរបន្តពីពាក្យរៃកូនចាប់ផ្ដើមសរសេរពាក្យ cha sase rui rol hari nai kon pi ro ngi cha sang kham ta kon prakat che ban chou ruom sase pi ro ngi chou knong sip phau rui rol hai ta mok tieng tot chmuoy neak kro kon sase ban tram trai dai ri te cha ta ro ngi sam pi pcheng che neak rui ka sra avai dai kon ta chou ruom tieng toan ro ngi ចាតោះផ្ទៀងផ្ទាត់ណារងាគឺមានផ្ចិញជាអ្នករោចាមានផ្ចិញជាអ្នកងោ
hai neng sra a cha akon sangkhan ta kom prakat che sa se ban tram trai na cha khat kom prang prang sa se ban kan ta chran kan ta men phiep chlieh vai ta ba sam akon khos chalap bantich bantruoch na kon trai lop nang ka lam o ai do che piak rongie da neak kru ban sa se na leuk da khien cha rongie hai hari nai cha aku menten ta kon triem sa se piak banta pi piak rongie ta kon teang ak khnie chap dam sa se piak ro hru madong tiet ro hru cha sa se me kon ta ro hru samlang pi pchen chne ari ka sra avai dai ro hru roh re cha roh re cha hai hari nai akon nek kru sangkhom ta kon prakat che ban chou ruom sa se piak ruh re ruoch ruol hai na ta mok tieng tet chmuoy nek kru ta ro ro sa se den dai kla ta kon cha mien phsin che ne avai kla dai cha che meu meu kon sa se ban tram trai dai rue te cha sangkhom ta kon krob khnie prakat che chou ruom sa se ban tram trai na cha ta kon tieng ptuat meu cha ro ro គឺ មាន ផ្ចឹង ជា អ្នក រ cha មាន ស្រៈ អ cha មាន ផ្ចឹង ជា អ្នក រ ហើយ នឹង ស្រៈ អ cha អប អស សាទរ ផង ណា ចំពោះ កូន ដែល បាន កាត់ ខំ ប្រឹង ប្រែង សរសេរ សង្ឃឹម តា កូន ប្រកាស ជា សរសេរ បាន ត្រឹម ត្រូវ គ្រប់ គ្រប់ គ្នា ណា តែ ប្រសិន បើ កូន សរសេរ ពុំ ទាន់ បាន ត្រឹម ត្រូវ ល្អ ណា មិន ធ្វើ ទេ កូន កូន ត្រូវ ជួយ រួម កែ លម្អ cha នឹង ចង ចាំ cha ថា ពាក្យ រ រ គឺ សរសេរ បែប នេះ ណា កូន hai hai rin nè cha akon nek kru sangkhom ta kon prakat che ban chou ruom kai lam ok ruoch ruol hai ta bontot pi kon ban chou ruom sa se piak mo chumnuon ruoch map bontot ta tiet nih nek kru nang nom kon ta chou ruom bom peing tua asa ai trou nang rup phiep vinh mdong cha ta kon triem khluon chou ruom bom peing chlai prab nek kru tha trou bom peing piak avai khla cha ta kon meul meul cha chpoh kon da mien siphai chumnuoy ko aach triem nang meul knong siphai chumnuoy robas kon ban hai hari nay con cha chpoh kon da mien siphai chumnuoy kon aach meul ko da chi bompeing knong siphai chumnuoy tae ham bompeing sa se leu siphai chumnuoy na con cha kon trae chou ruom cha pinit meul cha mien rup phiep ti 1 rup phiep ti 2 ning rup phiep ti 3 cha chpoh kon da pom mien siphai chumnuoy tae trae chou ruom chlai ning bompeing ruom chmuoy neak kru ne leuk da khien cha ta ko pinit meul meul ta kon trae cha bompeing avai khlae cha ta rup phiep robas neak kru keu doy tae ning rup phiep ning piak neak knong siphai chumnuoy robas kon dae cha ta rup phiep ti 1 kon skol ot ta nih chi avai cha ni ko chi rot te cha ta hai piak ni keu ke mien te hai ta jeung trae bompeing phchen chi neak avai dambei oy trae ning rup phiep nih cha akon ta banta te ta meul cha bantom ta ruk nih kon meul ma cha ni ko chi ruk apsara da sros saat cha robas jeung na kon cha kon meul ta nien nang kompong tvo avai dae kai vika bos kwot nang cha keu kwot kompong tae rom cha ba cha kwot rom ta piak khang krom nih jeung trae sa se avai dae dambei oy trae ning rup phiep ta jeung trae sa se cha piak avai cha hai riep sam lang pi pchen chneak rue ka sra avai khla kon triem chou ruom bompeing cha bantot tiet kon meul ruk sat nih kon skol aan
ចាតោះយកសៀវភៅសិក្សាកូនរបស់កូនមកចាដូច្នេះយើងត្រូវសរសេរបំពេញពាក្យត្រង់កន្លែងនេះជាពាក្យអ្វីចាគឺជាព្យញ្ជនៈរូបតោះបន្តទៀតតើត្រូវបំពេញស្រៈអ្វីដើម្បីបានជាពាក្យរួមចាលអណាគឺជាស្រៈអឹមចាតោះអានជាមួយអ្នកគ្រូរួមម្ដងទៀតរួមចាអគុណកូនតោះបន្តទៅរូបភាពទី2យើងបានស្គាល់របស់ហើយរូបភាពនេះគឺបង្ហាញអំពីរួមចាដូច្នេះយើងត្រូវសរសេរបំពេញពាក្យត្រង់កន្លែងនេះជាពាក្យអ្វីចាគឺជាព្យញ្ជនៈរូបតោះបន្តទ
ហើយហើយនៅកូនចាតោះពិនិត្យមើលកិច្ចការផ្ទះកិច្ចការផ្ទះចូលរៀបពាក្យខាងក្រោមឲ្យបានជាលម្អិតត្រឹមត្រូវចាអ្នកគ្រូមានពាក្យកោហើយមានសញ្ញាខណ្ឌបន្តទៀតអ្នកគ្រូមានពាក្យពូពើចាបន្តទៀតអ្នកគ្រូមានពាក្យរ៉ោទេហើយនឹងចុងក្រោយគេអ្នកគ្រូមានពាក្យបកកូនៗទាំងអស់គ្នាត្រូវរៀបពាក្យទាំងអស់នេះឡើងវិញឲ្យបានជាលម្អិតមួយដែលត្រឹមត្រូវណាកូន ចាហើយកូនចាប់ដើមសរសេរចាលម្អិតនឹងទៅតើរៀបពាក្យអ្វីនៅមុខខែពាក្យអ្វីនៅក្រោយដើម្បីបានជាលម្អិតមួយដែលត្រឹមត្រូវនឹងមានន័យស្ដាប់បានចូលក្នុងសៀវភៅកិច្ចការផ្ទះរបស់កូនៗណាតោះចំឡងពាក្យនេះទុកសិនទៅតើកូនមិនចាំបាច់គូប្រអប់ដោយអ្នកគ្រូទេសរសេរចម្លើយយកមកតែម្ដងណាចាតើរៀបដោយដូចដែរ ចា អកូន ហើយ ហើយ នៅ
ចាល្អណាស់កូនសង្កាន់តកំប្រកាសជាបានចូលរួមចម្លងនៅពាក្យនេះរួចរាល់ហើយហើយកុំភ្លេចណាត្រូវរៀនទៅជាលបះមួយដែលត្រឹមត្រូវមានន័យស្ដាប់បានអគុណកូនដែលបានកត់ខំប្រឹងប្រែងសិក្សាជាមួយអ្នកគ្រូក្នុងរយៈពេលកន្លងមកចាហើយបន្ទាប់ពីសិក្សាជាមួយអ្នកគ្រូរួចកុំភ្លេចណាត្រូវលាងដៃជាមួយសាប៊ូចាលឬអាល់កុលឲ្យបានស្អាតដើម្បីការពារនៅជំងឺកូវីដ-19 ក៏ដូចជាជំងឺផ្សេងៗទៀតហើយកាន់តែពិសេសនោះកូនអាចតាមដានក្ត
Akon, Mary, nak buat nak kerumah tengah ini, sama jump, sama akon, sama jump, dia beli.